អូយខានធ្វើម្ហូបតែ2ថ្ងៃសោះណាមានអារម្មណ៍ថានឹកបងប្អូនអរគ្នាដល់ហើយរបៀបថាមិនដែលធ្លាប់តែធ្វើម្ហូបថតវីដេអូអីចឹងអានឹងវាក្លាយទៅជាទម្លាប់អីបងប្អូនដល់ពេលអត់បានធ្វើមានអារម្មណ៍ថាអឺនឹកអឺខ្លួនឯង voice over អីចឹងទៅធ្វើម្ហូបអីចឹងដល់ពេលមកបានធ្វើវិញរៀងប្លែកដែរដាក់មួយ version នេះឲ្យបងប្អូនមើលហ្មងណាអញ្ចឹងសម្រាប់ម្ហូបថ្ងៃហ្នឹងគឺខ្ញុំបានជាមួយនឹងត្រីចំហុយបងប្អូនហើយត្រីចំហុយរបស់ខ្ញុំគឺអត់មានគ្រឿងផ្សំអីច្រើនទេ មានតែជាមួយនឹងគល់អាក្រីរំដេងហើយនឹងស្លឹកក្រូចសើចយើងនឹងបងប្អូននិយាយទៅម្ហូបអត់មានអីពិបាកទេត្រីចំហុយតែយើងមានគ្រឿងប៉ុណ្ណឹងទៅយើងដាក់ត្រីយើងយកទៅចំហុយទៅវាអត់ធំអីចឹងអត់ធំក្លិនណាហើយសម្រាប់គ្រឿងផ្សំរបស់ខ្ញុំគឺអត់មានអីច្រើនទេការប្រឡាក់ត្រីរបស់ខ្ញុំគឺដាក់តាមម្សៅរ៉ឌីបន្តិចមកហើយនឹងប្រេងខ្យងប្រហែល2ស្លាបព្រាបាយអីចឹងមកហើយយើងដាក់គ្រឿងរបស់យើងនឹងចូលប្រឡាក់វាជាមួយគ្នាទៅមកបងប្អូនហើយក្នុងនោះក៏ខ្ញុំមានជាមួយនឹងខ្ទឹមសដែរដើម្បីដាក់ឲ្យវាកាត់ឆ្អាបវាឈ្ងុយចឹងទៅអញ្ចឹងយើងប្រឡាក់ថាយើងប្រហែល15នាទីឲ្យវាចូលជាតិមកចាំយើងមកធ្វើការដាក់វាចំហុយបងប្អូនហើយខ្ញុំអត់មានឆ្នាំងចំហុយទេអញ្ចឹងមានតែឆ្នៃវាដាក់ចានពីក្រោមហើយដាក់ទឹកទៅយើងយកចានរបស់យើងហ្នឹងដាក់ចំហុយត្រីហ្នឹងទៅគឺរួចជាការស្រេចឲ្យបងប្អូនហើយសម្រាប់បន្លែវិញគឺខ្ញុំមានជាមួយនឹងសាឡាត់សាឡាត់នេះគឺទិញអស់តែ500ឯងបងប្អូនអញ្ចឹងយើងកាត់វាឲ្យស្រេចមកដើម្បីយកវាទៅលាងទឹកឲ្យស្អាតអញ្ចឹងណាហើយខ្ញុំក៏មានជាមួយស្ពៃក្តោកដែរអឺសម្រាប់ស្ពៃក្តោកវិញក៏ទិញអស់តែ500ដូចគ្នាបងប្អូនគឺយើងទិញមួយមុខបន្តិចមួយមុខបន្តិចមកអញ្ចឹងហើយយើងចិត្តវាកាត់ជាពីរចឹងមកដើម្បីលាងទឹកវាឲ្យស្អាតចឹងទៅហើយមានតែសក់ហើយបន្តមកទៀតគឺខ្ញុំមកហាន់ជាមួយនឹងខ្ទឹមសរបស់យើងដើម្បីយកទៅធ្វើទឹកជ្រលក់អឺថៃអញ្ចឹងយើងចិញ្ច្រាំខ្ទឹមសហើយមានជាមួយនឹងម្ទេសអីទៀតមកបងប្អូននិយាយទៅម្ហូបវាងាយស្រួលស្រួលធ្វើទេអញ្ចឹងបើបងប្អូនអត់សូវមានពេលតនេអីចឹងមានពេលតិចតួចអីចឹងអាចធ្វើម្ហូបនេះបានយើងគ្រាន់តែប្រឡាក់ទៅយើងចាំវា15នាទីដាក់វាចំហុយទៅគឺឆ្អិនហើយបងប្អូននិយាយទៅងាយងាយមែនតើហើយសម្រាប់ទឹកជ្រលក់វិញគឺខ្ញុំអត់មានស្ករពីងទេបងប្អូនតែខ្ញុំដាក់ស្ករសបើសិនជាបងប្អូនចូលចិត្តប្រើស្ករពីងអីចឹងទឹកជ្រលក់ធ្វើស្ករពីងក៏ឆ្ងាញ់ដែរព្រោះអីយើងធ្វើទឹកថៃផ្អែមបើបានស្ករពីងទៀតគឺថាកាន់តែឆ្ងាញ់មកកន្លែងនេះគឺថាបើកភ្លើងរៀងខ្លាំងពេកបងប្អូនពេលចឹងទៅប៊ីខ្លោចស្ករអញ្ចឹងយើងចាក់ទឹកថៃតន់អញ្ចឹងអត់អីទេអាចញ៉ាំបានអញ្ចឹងតបមកទៀតពេលដែលយើងចាក់ជាមួយនឹងទឹកថៃអីហ្នឹងហើយយើងក៏សម្រាប់ទឹកជ្រលក់វិញបងប្អូនដាក់តាមចំណងចំណូលចិត្តបងប្អូនណាបាទដឹងថាមានគ្រឿងអីអាចមើលលើអខ្ញុំទៅសេឲ្យបងប្អូនមើលនឹងបានណាហើយតោះមកញ៉ាំមួយខ្ញុំគឺថាខានមុខបាំងនៅមុខកាមេរ៉ាឲ្យបងប្អូនមើលយូរហើយដោយសារតែឈឺអញ្ចឹងហើយអឺក៏មិនបានបញ្ចេញមុខបញ្ចេញអីឲ្យបងប្អូនឃើញដែរអញ្ចឹងថ្ងៃហ្នឹងមកមុខបាំងឲ្យបងប្អូនទាំងអស់គ្នាមើលម្ដងថាអឺឆ្ងាញ់ប៉ុណ្ណាអីចឹងបងប្អូនអាចមើលបានគឺថាបន្ទាប់ដៃផងសិព្រាផងផាផាមកឆ្ងាញ់មែនតែនហ្មងបងប្អូនអឺរបៀបថាវាជាម្ហូបមួយមុខដែរគេហៅម្ហូបខៀមខ្វះដែរអញ្ចឹងធម្មតាតាមម្ហូបខៀមខ្វះចុះបាយអីចឹងសម្រាប់បងប្អូនអរគ្នាអត់ដឹងថាធ្វើម្ហូបអីទេអាចធ្វើម្ហូបមួយមុខនេះក៏បានដែរបងប្អូនគឺថាវាឆ្ងាញ់ហើយងាយងាយយើងធ្វើឆាប់បានញ៉ាំអញ្ចឹងណាចឹងមួយវីដេអូហ្នឹងគឺអត់មានអីច្រើនទេអរគុណបងប្អូនសម្រាប់ការមើលវីដេអូនេះដល់ចប់ណាbye bye ជួបគ្នាវីដេអូក្រោយ។